បាទសួស្តីមេមេទាំងអស់គ្នាបាទថ្ងៃនេះដែរតើយើងមកកាប់បដើម្បីយើងថេកន្លែងអាងទឹកគេមេមេទាំងអស់គ្នានេះគឺជាអាងដែលស្តុបទឹកបាទមេមេទាំងអស់គ្នានោះមេហានិងមេហៀកំពុងតែថយរដាប់ដល់ចំណែកមេធីកំពុងតែឆ្លោះបាទឆ្លោះកង់បាទមេមេទាំងអស់គ្នាណាបាទមើលនេះដូចជាបានឃើញនៅលើវីដេអូនឹងចឹងឯងមេមេទាំងអស់គ្នាបាទនេះគឺជាសកម្មភាពដែលយើងបរៀបដីបរៀបអីររដាប់រអីដើម្បីយើងថេលៀនសិនណាមេមេទាំងអស់គ្នាបាទដូចជាបានឃើញនៅលើនឹងវីដេអូនឹងចឹងឯងមេមេទាំងអស់គ្នាបាទសកម្មភាពដែលក្រុមការងាររបស់យើងធ្វើការធ្វើងារអញ្ចឹងឯងណាមេមេទាំងអស់គ្នាបាទដូចជាបានឃើញអញ្ចឹងឯងខ្ញុំបានផ្ដិតរូបភាពឲ្យមេមេទាំងអស់គ្នានឹងបានទស្សនាកន្លែងការងារដែលខ្ញុំធ្វើបាទមានក្នុងដីផងមានលើដីផងមានអីផងបាទមេមេទាំងអស់គ្នាណាបាទ ម៉ៃខូគេជីកដែរបាទមេមេទាំងអស់គ្នាតែជីកអត់បានរដាប់ក៏យើងចូលទៅជំរះខ្លះអីខ្លះបាទនោះមេធីកំពុងតែចាប់ផ្ដើមឆ្លោះមើលរដាប់ឲ្យមេមេទាំងអស់គ្នាតែយើងថេហ្នឹងកម្ពស់ប៉ុណ្ណាប៉ុណ្ណីដែរគ្នាយើងទាំងអស់គ្នាបន្តពីយើងឆ្លោះរួចក៏នៅខ្វះរដាប់បន្តិចបន្តួចក៏យើងកំពុងតែចាប់ផ្ដើមបរៀបដីបរៀបអីកាយឲ្យវាបានរដាប់បានអីមេមេទាំងអស់គ្នាដូចជាបានឃើញនៅវីដេអូនឹងចឹងឯងមេមេទាំងអស់គ្នា បាទបន្ទាប់ពីយើងកាយយើងអីរួចក៏ស្រីស្រីចាំជូនពុដីទៅឡើងទៅលើបាទមេមេទាំងអស់គ្នាណាបាទតែចាំជូនចាំដីចាំអុយហ្នឹងចាំយើងជូនឡើងទៅលើឲ្យវាស្អាតឲ្យរៀបរយដើម្បីយើងថេលៀនថេអីវាឲ្យស្អាតណាមេមេទាំងអស់គ្នាបាទនេះគឺជាសកម្មភាពដែលមេធីមេហៀតនិងមេហាកំពុងតែចាប់ផ្ដើមជំរះឲ្យវាស្មើបន្តិចបាទបន្ទាប់ពីយើងជំរះរួចក៏យើងចាប់ផ្ដើមលាយពូនថេលៀនតែម្ដងបាទមេមេទាំងអស់គ្នាបាទនេះសកម្មភាពដែលមេហាកំពុងតែចាប់ផ្ដើមកាប់ពូនដើម្បីយើងថេលៀនតែម្ដងបាទមេមេទាំងអស់គ្នាបាទគ្រាន់តែថេប៉ុណ្ណឹងឯងឡើងយប់បណាបណីដែរមេមេទាំងអស់គ្នាចាំតាមដានទស្សនានៅវីដេអូដែលយើងថេទាំងអស់គ្នាតែម្ដងបាទមេមេទាំងអស់គ្នាបាទនេះកំពុងតែចាប់ផ្ដើមសកម្មភាពដែលយើងកាប់ពូននិងក្បាក់ដើម្បីយើងលាយថេលៀនបាទមេមេទាំងអស់គ្នាបាទចាំបន្តិចទៀតមេមេទាំងអស់គ្នាតើយើងថេលៀននេះយប់ស្មាណាស្មាណីដែរមេមេទាំងអស់គ្នាចាំតាមដានទស្សនាវីដេអូពីដល់ចប់បានដឹងមេមេទាំងអស់គ្នាតើពិបាកប៉ុណ្ណាបាទមេមេទាំងអស់គ្នាបាទនេះគឺជាសកម្មភាពដែលយើងកំពុងតែចាប់ផ្ដើមកាប់ពូនកាប់អីលាយហើយមេមេទាំងអស់គ្នាបាទជីវិតដែលអ្នកធ្វើការកងសាងមេមេទាំងអស់គ្នាមិនស្រួលទេបាទមេមេទាំងអស់គ្នាបាទយើងធ្វើអញ្ចឹងឯងដើម្បីយើងធ្វើឲ្យលះរួចលះអីមេមេទាំងអស់គ្នាក៏ចាប់ផ្ដើមយើងចាក់តាក់ចាក់អីផ្សំពូនផ្សំអីណេះណោះឲ្យវាចូលលាយសពសាច់ជាមួយគ្នាដើម្បីយើងយកទៅថេលៀនតែម្ដងបាទមេមេទាំងអស់គ្នាណាបាទសកម្មភាពដែលក្រុមការងាររបស់យើងកំពុងតែចាប់ផ្ដើមធ្វើការបន្ទាប់ពីយើងកាប់ពូនលាយពីថ្ងៃរួចក៏ចាប់ដើមដល់យប់បាយមេមេទាំងអស់គ្នានេះគឺជាសកម្មភាពដែលមេធីកំពុងនឹងមេហាកំពុងតែចាប់ផ្ដើមថេលៀនតែម្ដងបាទមេមេទាំងអស់គ្នានេះគឺជាសកម្មភាពដែលខ្ញុំបានផ្ដិតដល់ពេលដែលយើងថេលៀនយប់តែម្ដងបាទមេមេទាំងអស់គ្នាបាទដែលយើងថតពីថ្ងៃនោះម៉ោង5ម៉ោង6ហើយមេមេទាំងអស់គ្នានេះរហូតដល់ម៉ោង6កន្លះម៉ោងអីហើយយើងថេលៀនជិតរួចហើយមេមេទាំងអស់គ្នាបាទនោះគឺជាមេធីបាទមេមេទាំងអស់គ្នាណាបាទសកម្មភាពដែលយើងថេលៀនបន្តិចបាទមេមេទាំងអស់គ្នាចាំតាមដានវីដេអូដែលយើងចងដែកចងអីនៅវីដេអូក្រោយទៀតបាទមេមេទាំងអស់គ្នាណាបាទវីដេអូក៏ដូចจะមានតាប៉ុណ្្នឹងឯងដែរមេមេទាំងអស់គ្នាដែលគាត់ទស្សនាដល់ត្រឹមហ្នឹងហើយមេទាំងអស់គ្នាណាកុំភ្លេចបាទមេមេទាំងអស់គ្នាជួយ like ជួយ share ហើយ comment នៅវីក្រោមវីដេអូរបស់ខ្ញុំម្នាក់មួយផងបាទកុំភ្លេចអ្នកទាំងអស់គ្នាបាទចូលទៅជួយ follow page របស់ខ្ញុំម្នាក់មួយផងណាមេមេទាំងអស់គ្នាដើម្បីមានកម្លាំងចិត្តដល់ក្រុមការងាររបស់យើងធ្វើការងារបន្តទៅទៀតបាទមេមេទាំងអស់គ្នាបាទសកម្មភាពដែលមេធីវាអីនឹងកំពុងតែចាប់ផ្ដើមចាក់ពូនចាក់អីវាដើម្បីយើងថេលៀនបាទថេលៀនរួចបានយើងដើរដែកដើរអីហ៎មេមេទាំងអស់គ្នាបាទថេលៀនថេអីរួចបានយើងដើរដែកដើរអីឲ្យវាស្អាតបាទអញ្ចឹងឯណាមេមេទាំងអស់គ្នាបាទមិនស្រួលទេបាទជីវិតដែលអ្នកធ្វើការកងសាងបាទមេមេទាំងអស់គ្នាបាទមានអ្នកខ្លះក៏គាត់ថាមិនគាត់ទៅធ្វើការងារប៉ុណ្ណឹងឯងក៏ចាំបាក់ដល់យប់បាទវាមិនយប់ទេប៉ុណ្ណឹងមេមេទាំងអស់គ្នាណាបាទគ្រាន់តែល្ងឹតប៉ុណ្ណឹងបន្តិចបាទមេមេទាំងអស់គ្នាបាទតែយើងធ្វើហ្នឹងវាយប់វាតិចដែរថ្ងៃវាក្តៅយប់យើងធ្វើតិចប៉ុណ្ណឹងឯងណាមេមេទាំងអស់គ្នាបាទមិនមានអីជាធំដុំទេបាទមេមេទាំងអស់គ្នាបាទកុំភ្លេចមេមេទាំងអស់គ្នាបាទជួយ like ជួយ share ហើយ comment នៅវីដេអូនេះមួយផងបាទមេមេទាំងអស់គ្នាវីដេអូក៏ដូចជាមានតាប៉ុណ្ណឹងឯងដែរមេមេទាំងអស់គ្នាបាទសូមជម្រាបលាបាយបាយជួបគ្នានៅវីដេអូបន្តទៅទៀតដែលយើងចងដែកមេមេទាំងអស់គ្នា។